ยนต์មួយប្រភេទនេះគឺជារថយន្តដែល Toyota លក់បានច្រើនជាងគេបំផុតគឺច្រើនជាងរថយន្តណាទាំងអស់តែម្ដងហើយរថយន្តមួយនេះការផលិតរបស់វាក៏យូរលង់ណាស់មកហើយដែរគឺត្រូវបានគេផលិតដំបូងនៅក្នុងឆ្នាំ1966រថយន្តមួយប្រភេទនេះវាតែងតែត្រដាំត្រសងជាមួយនឹងរថយន្តដែលយើងឲ្យឈ្មោះថា Toyota Camry បាឡែនឬក៏ Camry Hybrid អីអញ្ចឹងទៅក៏ប៉ុន្តែវាគ្រាន់តែតូចជាងម៉ាស៊ីនរៀងតូចជាងរៀងខ្សោយជាងអីអញ្ចឹងទៅការប្រើប្រាស់ជាលក្ខណៈគ្រួសារពិតជាពេញនិយមខ្លាំងមែនតើហើយរថយន្តប្រភេទនេះគឺឃើញនៅប្រទេសថៃមានគេយកវាប្រើប្រាស់ជាលក្ខណៈរថយន្តតាក់ស៊ីដែលរត់នៅក្នុងក្រុងផងដែរមែនតើទៅរថយន្តមួយប្រភេទនេះយើងឲ្យឈ្មោះវាថា Toyota Corolla បើយើងគិតដល់រថយន្តដែលផ្ដោតទៅលើសេដ្ឋកិច្ចហើយនឹងរថយន្តដែលតូចល្មមស្រួលចតស្រួលទុកស្រួលដាក់ហើយក៏មានលក្ខណៈសុវត្ថិភាពបើកបរឆ្ងាយចិត្តបានដូចរថយន្តទូទៅគឺយើងតែងតែគិតដល់រថយន្ត Corolla ហ្នឹងហើយនៅក្នុងស្រុកខ្មែរយើងគឺមានគេនិយមប្រើច្រើនសម្រាប់ពពុះ01 02ក៏ដូចជា03ផងដែរនៅតែពេញនិយមនៅតែមានការចូលចិត្តប្រើពីបងប្អូនទន្ទឹមនឹងការចូលចិត្តប្រើពីបងប្អូននៅលើសកលលោករថយន្តមួយនេះហើយដែល Toyota លក់បានច្រើនជាងគេបំផុតបាទគឺអស្ចារ្យមែនតើដោយសារតែវាធ្វើការផ្លាស់ប្ដូរពីមួយចំនួនទៅមួយចំនួនរូបរាងលក្ខណៈពិសេសហើយបច្ចុប្បន្នក៏មានផលិតដាក់ជាមួយនឹងម៉ាស៊ីន Hybrid ផងដែរអញ្ចឹងរថយន្ត RAV4 ដាក់ម៉ាស៊ីន Hybrid Corolla ដាក់ម៉ាស៊ីន Hybrid អញ្ចឹងតើព្រុសនឹងទៅជាយ៉ាងណាវិញរឿងនេះផងដែរខ្ញុំសូមបញ្ជាក់អំពី generation របស់វា Corolla ចំនួនទី1របស់វាត្រូវបានផលិតចាប់ពីឆ្នាំ1966ចំនួនទី2របស់វាត្រូវបានផលិតចាប់ពីឆ្នាំ1970ចំនួនទី3របស់វាត្រូវបានផលិតចាប់ពីឆ្នាំ1974ចំនួនទី4របស់វាត្រូវបានផលិតចាប់ពីឆ្នាំ1979ចំនួនទី5របស់វាត្រូវបានផលិតចាប់ពីឆ្នាំ1980ហើយចូលមកដល់ចំនួនទី6ត្រូវបានគេផលិតចាប់ពីឆ្នាំ1983ចំនួនទី7ផលិតឆ្នាំ1991ចំនួនទី8ត្រូវបានគេចាប់ផ្ដើមផលិតចាប់ពីឆ្នាំ1995ចំនួនទី9ត្រូវបានគេផលិតចាប់ពីឆ្នាំ2000មកហើយចូលមកដល់ចំនួនទី10ត្រូវបានគេផលិតចាប់ពីឆ្នាំ2006ហើយចំនួនទី11ត្រូវបានគេផលិតចាប់ពីឆ្នាំ2012ចូលមកដល់ចំនួនទី12គឺត្រូវបានគេផលិតចាប់ពីឆ្នាំ2015រហូតមកដល់បច្ចុប្បន្នតែម្ដងហើយ Corolla គឺជារថយន្តមួយដែលពេញនិយមមានការលក់ដាច់ច្រើនដូច្នោះហើយការបំពាក់នៅម៉ាស៊ីន Hybrid ទៀតនោះគឺពិតជាអស្ចារ្យមែនតើទោះបីជាយ៉ាងណាក៏ដោយនៅប្រទេសកម្ពុជាយើងការនិយមប្រើប្រាស់ឡានតូចជាលក្ខណៈគ្រួសារស៊ីសាំងតិចដូច្នោះគឺពុំសូវពេញនិយមប៉ុន្មានទេក៏ប៉ុន្តែបងប្អូនអាចដឹងថានៅលើសកលលោកគឺពេញនិយមខ្លាំងមែនតើទៅពេលដែលយើងប្រើប្រាស់នៅក្នុងប្លុកដែលមានចរាចរណ៍កាន់តែចង្អៀតហើយនឹងសេដ្ឋកិច្ចកាន់តែរីកចម្រើនអញ្ចឹងការប្រើប្រាស់រថយន្តជាលក្ខណៈគ្រួសារអាចមានពី3គ្រឿងសម្រាប់ជិះទៅធ្វើការឬក៏សម្រាប់ដំណើរកម្សាន្តជាលក្ខណៈឯកជនឬក៏ជាលក្ខណៈ private អីផ្សេងៗអញ្ចឹងទៅបាទហើយទោះបីជាយ៉ាងណាវាគ្រាន់តែជា concept ហើយនឹងទស្សនៈរបស់ខ្ញុំដើម្បីបង្ហាញទៅបងប្អូនថាតើរថយន្តមួយប្រភេទនេះវាយ៉ាងម៉េចបាទអរគុណច្រើនសម្រាប់ការចូលមកទស្សនាកុំភ្លេចជួយចុច like ហើយនិងចុច subscribe ទៅលើ channel ក៏ដូចជា page អ្នកលក់ IT ហើយបងប្អូនអាចធ្វើការលក់ឡានរបស់ខ្លួនតាមរយៈ iCar Cambodia គេមានផ្ដល់ service ជួលលក់ផងដែរម្យ៉ាងវិញទៀតសម្រាប់បងប្អូនដែលត្រូវការ check មើលប្រវត្តិឡានមកទឹកមកពីស្រុកក្រៅឬក៏មកទឹកនៅក្នុងស្រុកខ្មែរខ្លាចមានបញ្ហាក្លាប់ភ្លើងឆេះបុកធ្លាក់ទឹកឬក៏បញ្ហាមិនល្អមួយចំនួនឡាននឹងប្រើនៅរដ្ឋណាអាចធ្វើការត្រាក់ត្រង់ check ជាមួយនឹង page IT-Autocheck បានផងដែរអរគុណច្រើនសម្រាប់ការចូលមកទស្សនារបស់លោកអ្នកយើងជួបគ្នានៅវីដេអូក្រោយៗ